សូមស្វាគមន៍មកពុកម៉ែបងប្អូនដែលបានចូលមកកាន់ Channel Pedalin បាទអញ្ចឹងថ្ងៃនេះខ្ញុំមានរូបមន្តបងប្អូនសុខភាពប្រភេទមួយមួយទៀតហើយបាទចង់មកចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទឲ្យបានពិសាឲ្យមានកម្លាំងមាំមួនអាចរួមភេទបានជោគបាទអញ្ចឹងបាទសម្រាប់ពុកម៉ែបងប្អូនណាបាទជាពិសេសខាងពូពូបាទអ៊ំអ៊ំបងបងបាទតែគាត់អាចសមត្ថភាពប្រភេទបាទរួមភេទបានជួយហ្នឹងបាទពុកម៉ែបងប្អូនបាទកុំភ្លេចនៅរូបមន្តមួយនេះហើយរូបមន្តវាគឺមានបាទកាហ្វេឬក៏មីឡូបាទមីឡូហើយនឹងអូវ៉ាន់ទីនបាទយើងដាក់បាននេះគ្នាបន្ទាប់មកគឺទឹកខ្មុំហើយនឹងចេកបាទចេក2ផ្លែ3ផ្លែក៏បានដែរបាទស្រេចទៅលើយើងបាទចូលចិត្តពិសាបាទយើងចង់បានកម្លាំងមាំមួនហើយខ្លាំងបាទហើយយើងធ្វើតែច្រើនច្រើនទៅបាទអត់មានប៉ះពាល់ដល់សុខភាពយើងទេបាទអញ្ចឹងមានតែប្រហែលមុខនេះទេបាទហើយទៅមើលពីរបៀបបាទធ្វើរូបមុននេះទាំងអស់គ្នាបាទជាដំបូងមកពុកម៉ែបងប្អូនទាំងគ្នាបាទយើងបកសំបកចេកមកបាទហើយយើងមកចិតវាជីកង់បែបហ្នឹងឥឡូវយើងដាក់វាពីផ្លែតែម្ដងទៅបាទយើងចិតបាទចិតអញ្ចឹងដូចគ្នាបាទបន្តមកទៀតគឺយើងបាទហើយកាហ្វេដែរហើយកាហ្វេខ្ញុំដាក់ប៉ុណ្្នឹងទៅបាទជីចុងក្រោយគឺយើងបាទដាក់ទឹកខ្មុំចូលបាទទឹកខ្មុំគឺយើងដាក់តាមចំណង់ចំណូលចិត្តរបស់យើងទៅបាទបន្ទាប់ពីយើងដាក់ទឹកខ្មុំរួចហើយបាទយើងកូរវាបញ្ចូលគ្នាបាទពុកម៉ែបងប្អូនបាទទឹកខ្មុំបាទយើងដាក់រីងច្រើនទៅបាទដើម្បីឲ្យវាផ្អែមឆ្ងាញ់បាទសូមបញ្ជាក់បាទសម្រាប់បើយើងអត់មានមីឡូអត់មានកាហ្វេបាទយើងដាក់មីឡូបានបាទមានមីឡូបាទយើងដាក់អូវ៉ាន់ទីនបានបាទអញ្ចឹងដាក់បានដូចគ្នាបាទ3មុខហ្នឹងបាទវាអត់មានប៉ះពាល់អីទេហើយរូបនេះបាទភាគច្រើនគឺខាងប៉ៃអឺរ៉ុបបាទគេចុចធ្វើពីសាណាបាទគេបាទពីសាទៅមានកម្លាំងមាំមួនហើយខ្លាំងបាទខាងប្រភេទរបស់គេបាទរឹងមាំមែនទែនបាទអញ្ចឹងយើងអាចពិសាបានហើយពុកម៉ែបងប្អូនអរគុណបាទយើងឲ្យពិសាបាទមុនពេលចូលគេងបាទចំនួន15នាទីទៅ20នាទីបាទហើយយើងនឹងទទួលបាននៅកម្លាំងបាទដ៏មាំមួនខ្លាំងក្លាបាទរឹងបាទដូចដែកថែបអញ្ចឹងបាទអ្វីមិនងាយបាក់កម្លាំងហើយបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនណាដែលអាចសមត្ថភាពធ្វើភេទបាទរួមភេទបានយូរកុំភ្លេចបាទធ្វើបាទពិសាទាំងអស់គ្នាបាទពុកម៉ែបងប្អូនអរគុណរੂបាទរសជាតិវាឆ្ងាញ់មែនទែនបាទអញ្ចឹងសម្រាប់អ្នកខ្សោយបាទកុំភ្លេចធ្វើពិសាទាំងអស់គ្នាបាទអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណេះទេបាទចាំជួបគ្នានៅវីដេអូក្រោយបាទកុំភ្លេចជួយជាវនៅ Channel របស់ខ្ញុំអ្នកមួយផងដើម្បីទទួលបាននៅវីដេអូបាទថ្មីៗជាបន្តបន្តទៀតបាទអញ្ចឹងសូមអរគុណសូមជម្រាបលា